នារសៀតថ្ងៃអង្គារ11កើតខែជេឆ្នាំថោះបัญចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី30ខែឧសភាឆ្នាំ2023នេះអាយដំសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាអនុប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងតំណាងដល់ខ្ពង់ខ្ពស់សម្ដេចក្រឡាហោមសខេងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងនិងបាត់ដំបងបានអញ្ជើញជាអធិបតីក្នុងពិធីសំណេះសំណាលជាមួយមន្ត្រីរាជការកងកម្លាំងអតីតយុទ្ធជននិវត្តជនអាចារ្យគណៈកម្មការវត្តនិងអ្នកប្រកបរបរក្រៅប្រព័ន្ធចំនួន3041នាក់ក្នុងស្រុកកំចាយមាសខេត្តព្រៃវែងអញ្ជើញមានប្រសាសន៍សំណេះសំណាលនេះឱកាសនោះក្នុងនាមសម្ដេចក្លាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីជួរហ៊ុនសែនអាដាមសសុខាបានថ្លែងអំណរគុណនិងកោតសរសើរចំពោះរដ្ឋបាលស្រុកកំចាយមាមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធចំណុះរដ្ឋបាលស្រុកទាំងអស់ដែលខិតខំប្រឹងប្រែងបំពេញតួនាទីនិងភារកិច្ចសម្រាប់បានសមិទ្ធផលថ្មីថ្មីជាបន្តបន្ទាប់រួមចំណែកធ្វើឲ្យសម្រេចបាននៅជោគជ័យគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងនីតិកាលទី6ពីឆ្នាំ2018ដល់ឆ្នាំ2023អាដាមក៏បានថ្លែងដោយគ្រប់ចំពោះគុណបំណាច់នៃការរួមចំណែកដ៏ធំធេងរបស់និវត្តជនយោធិនទាំងអស់ក្នុងស្រុកកំចាយមាដែលតស៊ូធ្វើពលីកម្មលំបាកលំបិនដើម្បីបោះបញ្ហាសន្តិភាពការបង្រួបបង្រួមនិងអភិវឌ្ឍជាតិលើគ្រប់វិស័យអាដាមមានប្រសាសន៍ថាត្រដឹកនាំមន្ត្រីរាជការចំនួនក្រោយបានចងចាំនិងកត់ត្រាទុកជាប្រវត្តិសាស្ត្រនៃការចូលរួមចំណែករបស់អតីតយុទ្ធជនថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំងអស់ព្រមទាំងការបដិញ្ញាបន្តពូនជ្រុំអភិវឌ្ឍជាតិឲ្យកាន់តែរីកចម្រើនសម្រាប់អ្នកជំនាន់ក្រោយតទៀតអាដាមសសុខាក៏បានគូបញ្ជាក់ដែរថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានដាក់ចេញនូវគោលនយោបាយនិងយុទ្ធសាស្ត្រដឹកនាំប្រកបដោយភាពត្រឹមត្រូវនិងត្រូវបានចូលរួមគាំទ្រយ៉ាងសកម្មពីមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរគ្រប់ជាន់ថ្នាក់រួមទាំងស្រុកកំចាយមាសខេត្តព្រៃវែងដែលធ្វើឲ្យប្រទេសជាតិបន្តរក្សាបានសុខសន្តិភាពស្ថិរភាពនយោបាយធានាដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមអាដាមក៏បានគូបញ្ជាក់បន្ថែមអំពីទិសដៅរបស់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់ឆ្នាំ2023រយៈពេល5ឆ្នាំបន្តទៀតផងដែរដោយបន្តក្នុងក្របខ័ណ្ឌរាជរដ្ឋាភិបាលនៃគណបកប្រជាជនកម្ពុជាអាដាមសង្កត់ធ្ងន់ថាសារៈសំខាន់នៃការរក្សាសុខសន្តិភាពគឺជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍគ្រប់វិស័យព្រមទាំងត្រូវតែបដិញ្ញារៀបចំការបោះឆ្នោតតាមគន្លងប្រជាធិបតេយ្យជាទៀងទាត់និងត្រឹមត្រូវដែលក្នុងនោះរួមទាំងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ដែលគ្រប់តួអង្គត្រូវតែបន្តរួមគ្នាធ្វើឲ្យសម្រេចបានជោគជ័យនៅចុងបញ្ចប់នៃពិធីសំណេះសំណាលនោះដែរអាដាមសសុខាក៏បានផ្ដល់កិត្តិយសបំពាក់មេដាយជូនអតីតមន្ត្រីរាជការអតីតកងកម្លាំងប្រដាប់អាវុធដែលមានស្នាដៃឆ្នើមក្នុងការចូលរួមចំណែកបម្រើបុព្វហេតុជាតិនិងប្រជាជននិងមន្ត្រីមានស្នាដៃខិតខំបំពេញភារកិច្ចបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋព្រមទាំងប្រគល់ថវិកាជូនដល់អង្គពិធីផងដែរ។